Setuju, oh, a tomu. គេទៀតក្រូតទៅទៅបើចាននឹងក្រូតធ្លាក់នោះគេនៅរកវាប៉ះនេះណាទៀតខ្លៃជន់ល្មើសជាតពាំងញោមចាប់យកទៅដាក់យកទៅឲ្យកាហ្វេផឹកគូនេនគេសបាយគេបានឃើអាលៃលៃច្រើនណោះស្រួលណាស់ទៅធំមកខ្លួននេះគេប្រកែគេយកគេជំនាញគេបាទបងកណ្ដាលមូកចេញវិញទេរួចនេះចេញតាមណាតោះញោមទៅតាមគីតាមឯងទៅមុនដល់ល្បាតតាមដបរស័យសុបមជ្ឈុំទៅងុំមកដើរកាត់ទឹកហើយមានដបរស័យអូបើប្លានទឹកដល់ហើយដើរមកព្រឹកត្រកបាយអស់ជាង10គីឡូទៅគ្រុកអាខ្លះផុកលេចភ្លឹបឃើញកាមេរ៉ានៅលើទឹកងងងងផុកលេចភ្លឹបមែនទេម៉ែអត់មែនម៉ែលើកឡើងតិចម៉ែឈប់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 អូខេ
នេះដាក់ជីបធំមកញោមនៅវាចូលជ្រៅអញ្ចឹងវាមិនសូវមានអ្នកនេះនេះនេះមួយទៀតនេះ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 ទីនបន្ទាយនេះឃើញអត់ណាចូលលុយទៅពាំងវ៉ាហើយញោមចូលលុយទៅពាំងពេញទៅពួកបងចេះឲ្យតាក់ប្លារស្័យចេះណាក្លែងចេញក្លែងច្រកចេញលេណាមកចាំទៅឆែកមកទូនទូនោះងាយតើទូនទៅគុណលេអរេមកឆែកទូននេះអឺក្នុងមាត់ទួនមិញកុំឆែកមើលគាត់
អត់ស្មត្រឹកឆែកហ៎ហ៎ប្រហែលចង់ថាភាសាបានមើលហ្នឹងបានមកអត់ទាន់អត់ទេខ្នោះតាញោមផ្ទះខ្នោះចូលព្រៃយមខ្នោះចូលព្រៃនៅជាមួយខ្ញុំយោងពីតពាំងណាស់គណះរបស់សំបូរជិះណោះឲ្យខ្ញុំកាំសើទៅនេះកន្លែងសឹកលៃអស់ថ្មអង្គុយដល់ព្រឹកហ្នឹងឲ្យចាំមិនដល់ច្រក